តតណាដែរបាទសូមស្គីបនាទីទុកសិនបាទបន្លាយនេះបាទរូបភាពជាយឺនបាទចាំនេះច្រានរួចមកចេញខ្លឹមបាទពីត្រៃបាទយើងស្វាគមន៍សាជាថ្មីម្ដងទៀតបន្ទាប់ពីយើងសម្រាប់បានបន្តិចចំបាញ់មិញចេះថាតែអចេតនាក្នុងការប្រកួតសម្រាប់ការប្រកួតច្បាប់របស់ Mafai ដែលជាការប្រកួតគូទី2បាញ់មិញអញ្ចឹងសម្រាប់ការប្រកួតនេះសូមបញ្ជាក់ជូនទៅដល់បងប្អូនបាទបានជាផងដែរដោយជួងទៅលើច្បាប់នៃការប្រកួតបាទរបស់ Mafai បាទចូលខ្ញុំមកសិនបាទអញ្ចឹងដល់យើងទៅលើច្បាប់នៃការប្រកួតរបស់ Mafai កីឡាករការប្រកួតវាកាត់ទាំងពីរអំបាញ់បែបនេះมันមានកីឡាករឈ្នះហើយក៏មិនមានកីឡាករចាញ់ដែរចាក់ទៅជាមួយបាទដោយសារតែការប្រកួតបាញ់មិញកីឡាករបងគូលក្រហមក៏ធ្លាក់ទៅខាងក្រោមអញ្ចឹងច្បាប់នៃការប្រកួតរបស់ Mafai សូមលើកពេលនៃការប្រកួតរវាងគូទាំងពីរនេះទៅថ្ងៃក្រោយជាបន្តទៀតការប្រកួតបាញ់មិញចាក់ទៅជាមួយគ្នាបាទសូមជម្រាបជូនដល់បងប្អូនយើងផងដែរចាសសូមអរគុណបាទ